យើងជាអ្នកឥស្លាមអាចលក់កូរបានបានឬអត់យើងឃើញថានេះជាបញ្ហាខ្លាប់នៅក្នុងសាសនាឥស្លាមអ៊ុលម៉ាភាគច្រើននៃមជ្ឈបសាហ្វីអ៊ីម៉ាលីគីហើយនិងហាំបាលីគឺយល់ថាការលក់គឺអត់សាសទេការលក់គឺអត់សាសទេសូម្បីតែស្បែកគឺលក់អត់សាសទេហារ៉ាមហើយនៅក្នុងមជ្ឈបហានាហ្វីគាត់អនុញ្ញាតឲ្យលក់ដូចជាស្បែកអីប៉ុន្តែយកលុយសតកោឲ្យអ្នកក្រមានន័យថាព្រោះថាកាលណាយើងទុកចោលកន្លែងហ្នឹងចឹងគាត់ថាអាចលក់បានប៉ុន្តែយកលុយសតកោឲ្យអ្នកក្រចឹងកន្លែងនេះយើងក៏បីយកឲ្យបានច្បាស់ថាការលក់នេះគេត្រូវគេហាមឃាត់ចំពោះអ្នកណាចំពោះម្ចាស់កូរបានព្រោះកូរបានក៏ធ្វើដើម្បីអាឡោះសុបិនដែរនៅពេលដែលគាត់លក់មានន័យថាម៉េចគាត់យកចំណេញពីកូរបាននឹងមកវិញអញ្ចឹងបើគាត់សតកោឲ្យអ្នកក្រឲ្យឧទាហរណ៍ដូចជាស្បែកដូចជាឆ្អឹងឲ្យឧទាហរណ៍ឬក៏សាច់គាត់សតកោឲ្យអ្នកក្រឲ្យសួរថាតើអ្នកក្រនឹងអាចលក់បានឬអត់កូរបាននៅបើគាត់ហូបសល់ឧទាហរណ៍ក៏មានតម្រូវការចំពោះលុយគាត់អាចលក់បានព្រោះអាការហាមឃាត់នេះគឺចំពោះម្ចាស់ដែលធ្វើដល់ឡាយអ្នកផ្សេងគឺខ្ល้ายជាកម្មសិទ្ធិគេឲ្យគេមានសិទ្ធិចាត់ចែងអញ្ចឹងអ៊ុលម៉ាអ៊ីស្លាមនៅពេលដែលគាត់ពិភាក្សាគ្នាពាក់ព័ន្ធនឹងហារ៉ាមនៃការលក់កូរបានគឺសំដៅលើម្ចាស់ធ្វើកូរបាននឹងការលក់យកផលពីកូរបាននោះសម្រាប់ខ្លួនឯង